សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីល្បីទៀតបាននិស្សិតខ្មែរ8នាក់រៀននៅបរទេសបានធ្វើឲ្យកក្រើកព្រឹត្តិការណ៍ដ៏អស្ចារ្យមួយកាលពីពេលថ្មីៗនេះគេបានឃើញ Facebook មួយដែលមានឈ្មោះថាសុផេណូបានបង្ហោះសារនឹងរូបភាពមួយចំនួនពិតជាធ្វើឲ្យប្រជាពលរដ្ឋខ្មែរមួយចំនួនមានក្តីរំភើបជាខ្លាំងបន្ទាប់ពីទទួលបានដំណឹងថានិស្សិតខ្មែរដែលរៀននៅសាកលវិទ្យាល័យមួយកន្លែងនៅក្នុងប្រទេសជប៉ុនដែលមានគ្នាចំនួន8នាក់បានសាមគ្គីព្យាយាមពុះពេលគ្រប់ឧបសគ្គដើម្បីរួមសហការរៀបចំព្រឹត្តិការណ៍ដ៏អស្ចារ្យមួយម្ចាស់ Facebook រូបនេះបានបញ្ជាក់បន្ថែមថាពិតជាមានមោទនភាពបំផុតនៅពេលដែលទង់ជាតិភ្លេងខ្មែរនិងប្រាង្គប្រាសាទអង្គររួមទាំងសិល្បៈវប្បធម៌ប្រពៃណីត្រូវបានដាក់តាំងបង្ហាញនិងសម្ដែងជូនមហាជនជាច្រើនពាន់នាក់ទស្សនានៅចំកណ្ដាលកំពូលភ្នំដែលមានអគារដល់ស្កឹមស្កៃនៃសាកលវិទ្យាល័យ Asia Pacific SPU មាននិស្សិតមកពីជាង100ប្រទេសចូលរួមនិងយុវសិល្បករចម្រុះជាសាសម្ដែងទម្រង់សិល្បៈខ្មែររួមជាមួយសម្លេងទះដៃកងរំពងជាការគាំទ្ររំភើបស្ទើរស្រក់ទឹកភ្នែកពិតជាគួរឲ្យកោតសរសើរបងប្អូននិស្សិតខ្មែរដែលរៀននៅទីនេះដែលមានគ្នាចំនួន8នាក់បានសាមគ្គីព្យាយាមពុះពេលគ្រប់ឧបសគ្គដើម្បីរួមសហការរៀបចំព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះជាពិតជារំភើបមែនទែនដែលបងបងទាំង8រូបគាត់បានព្យាយាមបង្ហាញនៅវត្តពធក៏ដូចជាប្រពៃណីនៃប្រទេសកម្ពុជារបស់យើងដើម្បីបង្ហាញទៅដល់ពិភពលោកឲ្យបានដឹងនិងស្គាល់អំពីប្រពៃណីវត្តពធក៏ដូចជាការស្លៀកពាក់របស់ប្រទេសកម្ពុជាយើងផងដែរចាហើយមិនត្រឹមតែប៉ុណ្ណោះក៏មានជនជាតិបរទេសផងដែរបានស្លៀកពាក់នៅសម្លៀកបំពាក់ប្រពៃណីរបស់ខ្មែរយើងគឺពិតជាអស្ចារ្យមែនទែនតាមរយៈរូបភាពនេះយើងឃើញថាមានប្រាសាទអង្គរវត្តរបស់យើងគឺនៅចំរង្វង់មូលតែម្ដងគឺថាពិតជារំភើបមែនទែនចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរួមកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា